ជំរាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើម៉ាស់បិទមុខដែលមានអត្ថប្រយោជន៍យ៉ាងច្រើនចំពោះស្បែកមុខដែលអាចជួយឲ្យមុខសមមាត់ខ្ចីនិងភ្លឺរលោងដែលប្រើរូបមន្តងាយម៉ាស់បិទមុខនេះនឹងជួយរឹតបន្តឹងផ្ទៃមុខរបស់បងប្អូននិងបំបាត់ភាពមិនស្អាតនិងធ្វើឲ្យស្បែករលោងនិងសភ្លឺថ្លាជាងមុនប្រើបានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាម្សៅកាហ្វេស៊ុត1គ្រាប់ម្សៅតែបៃតងនិងក្រូចឆ្មាឥឡូវនេះយើងត្រូវបំបែកពងមាន់និងញែកស៊ុតផ្នែកពណ៌សចេញពីផ្នែកពណ៌លឿងហើយយើងនឹងប្រើស៊ុតពណ៌សដើម្បីធ្វើម៉ាស់នេះស៊ុតពណ៌សនឹងជួយរឹតបន្តឹងស្បែកមុខជំនួយក្នុងការបង្កើតកោសិកាឡើងវិញនិងបង្រួមរន្ធញើសដែលរីកធំបន្ទាប់មកដាក់ម្សៅតែបៃតង1ស្លាបព្រាបាយតែបៃតងអាចធ្វើឲ្យស្បែកស្រស់ថ្លានិងភ្លឺថ្លានិងធ្វើឲ្យស្បែកមានសុខភាពល្អវាជួយបំបត្តិជាតិពុលចេញពីស្បែកកាត់បន្ថយការរលាកនិងព្យាបាលស្នាមជាំនិងស្នាមផ្សេងបន្ទាប់មកទៀតដាក់ម្សៅកាហ្វេចំនួន2ស្លាបព្រាបាយកាហ្វេគឺជាអ្នកជំរុះកោសិកាដ៏ល្អបំផុតនិងជួយក្នុងការរំញោចលំហូរឈាមដែលកាត់បន្ថយការកើតមុននិងសំបីតែស្បែកដែលចេញសរសៃនិងសង្វារចុងក្រោយដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយទឹកក្រូចឆ្មាដើរតួនាទីជាភ្នាក់ងារធ្វើឲ្យស្បែកសពីធម្មជាតិជួយកាត់បន្ថយស្នាមនិងស្នាមអុចខ្មៅនេះគឺជាម៉ាស់សម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយប្រឆាំងនឹងរ៉ាឌីកាល់សេរីម៉ាស់លាបមុខរបស់យើងគឺបានរួចរាល់សូមលាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចវានៅលើផ្ទៃមុខរយៈពេល20ទៅ25នាទីឬរហូតដល់ស្ងួតល្អលាងជម្រះចេញជាមួយទឹកក្តៅអ៊ុនបន្ទាប់មកលាងជាមួយទឹកត្រជាក់ដើម្បីបិទរន្ធញើសលាបឡេផ្ដោសំណើមដែលបងប្អូនប្រើរាល់ដងប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់បងប្អូននឹងទទួលបានស្បែកដែលរលោងនិងភ្លឺថ្លាគ្មានស្នាមប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ